ថ្ងៃនេះគឺខ្ញុំសូមបង្ហាញអំពីកម្មវិធីប្រើវចនានុក្រមខ្មែរសុខាបែបនេះគឺជាទាំងវចនានុក្រមរបស់យើងដែលវាមានរូបរាងបែបនេះអញ្ចឹងខ្ញុំសូមបង្ហាញអំពីធូលបាររបស់យើងទី1គឺនេះគឺជាប៊ូតុងដំណរទៅកាន់អ៊ីនធឺណិតយើងអាចចុចប៊ូតុងនេះតែម្ដងគឺវានឹងនាំយើងទៅកាន់ search engine មួយរបស់ Bing ឬក៏អ្នកទាំងអស់គ្នាអាចវាបញ្ចូលនៅ URL ដែលអ្នកទាំងអស់គ្នាចង់ search ក៏បានដែរដូចជាឧទាហរណ៍ដូចជា sukha.com ហើយអ្នកទាំងអស់គ្នាចុចដំណរទៅអ៊ីនធឺណិតនេះគឺវានឹងនាំអ្នកទៅកាន់ website sukha.com តែម្ដងបាទអញ្ចឹងចំពោះប៊ូតុងនេះគឺនាំអាចឲ្យយើងចុចត្រឡប់ទៅក្រោយនិងទៅមុខបានដោយទៅនឹង search engine Google Chrome ឬក៏ Firefox ផងដូចគ្នាផងដែរចំពោះប៊ូតុងប្រអប់មួយនេះវិញប្រអប់នេះគឺយើងប្រើសម្រាប់បង្ហាញនៅពាក្យដែលយើងចង់ស្វែងរកតើយើងចង់បង្ហាញចំនួនប៉ុន្មានពាក្យឧទាហរណ៍ដូចជាខ្ញុំ search អក្សរ X អញ្ចឹងខ្ញុំចង់ឲ្យវាបង្ហាញចំនួន5ពាក្យដូច្នេះខ្ញុំដាក់ជ្រើសរើសយកវា5ពាក្យហើយខ្ញុំវាយអក្សរ X អញ្ចឹងខ្ញុំចុចប៊ូតុង search នេះវានឹងបង្ហាញយើងចំនួន5ពាក្យឲ្យយើងមកនឹងក្នុងករណីដែលយើងមិនចាំពាក្យពាក្យពេញរបស់វាឬក៏យើងអាចប៊ូតុងនេះផងដែរយើងអាចចុច search រកពាក្យដើម្បីបកប្រែដូចជាពាក្យថា handsome អញ្ចឹងយើងចុចប៊ូតុង search គឺវានឹងបង្ហាញឲ្យយើងឃើញនៅក្នុងប្រអប់ display នេះគឺយើងបង្ហាញពាក្យថា handsome ដែលវាមាននៅក្នុងថ្នាក់ពាក្យ adjective ដែលមានន័យថាសង្ហាដែលសម្គាល់ទៅលើរូបរាងរបស់បុរសម្នាក់ល្អស័ក្តិសមតោះហើយខាងក្រោមនេះគឺជាឧទាហរណ៍ You are a handsome man លោកគឺជាបុរសសង្ហាម្នាក់បន្ទាប់ពីប៊ូតុងប្រអប់ search នេះអញ្ចឹងយើងមានប៊ូតុងមួយនេះគឺសម្រាប់និយាយពាក្យដែលយើងចង់ search ឧទាហរណ៍ដូចជាពាក្យនេះដែលយើងដាក់នេះគឺយើងអាចឲ្យវាកម្មវិធីយើងនិយាយឲ្យយើងស្ដាប់បានថាតើការបញ្ចេញសម្លេងមកគេបញ្ចេញយ៉ាងម៉េចអូខេគឺវាបញ្ចេញសម្លេងថា handsome សម្រាប់ប៊ូតុង QR code នេះគឺយើងនឹងធ្វើការ add in បន្ថែមវាអាច link ទៅក្នុងទូរស័ព្ទដៃរបស់យើងប៉ុន្តែបច្ចុប្បន្នគឺយើងមិនទាន់បានអភិវឌ្ឍវាទេគឺយើងអនុវត្តវាតែនៅលើ computer អញ្ចឹងខ្ញុំសូមរំលងប៊ូតុងនេះមួយគឺយើងចូលមកកាន់ប៊ូតុងបន្ទាប់គឺសម្រាប់យើងប៊ូតុងនេះគឺសម្រាប់យើងពង្រីកនិងបង្រួមនៅទំហំអក្សរដែលយើងចង់បង្ហាញក្នុង display របស់យើងអញ្ចឹងប៊ូតុងនេះគឺយើងសម្រាប់បង្រួមអក្សរឲ្យវាតូចឬក៏យើងពង្រីកវាឲ្យធំបាទសម្រាប់ប៊ូតុងបន្ទាប់នេះដែរគឺជា public contributionប៊ូតុង public contribution នេះគឺសម្រាប់ឲ្យអ្នកប្រើប្រាស់មានសមត្ថភាពនៅក្នុងការបញ្ចូលពាក្យថ្មីរបស់ទៅក្នុង dictionary ខ្មែរសុខារបស់យើង
សម្រាប់ public នេះគឺមិនតម្រូវឲ្យអ្នកបញ្ចូលចុះឈ្មោះអ្វីទេគឺគាត់អាចចុចប៊ូតុងនេះដើម្បីបញ្ចូលពាក្យថ្មីដែលគាត់ស្វែងរកនៅក្នុង dictionary យើងមិនទាន់មានហើយគាត់ចេះពាក្យនោះអញ្ចឹងគាត់អាចបញ្ចូលពាក្យថ្មីនឹងទៅបានប៉ុន្តែពាក្យថ្មីដែលគាត់បញ្ចូលទៅនេះគឺតម្រូវឲ្យមានការអនុម័តពី admin របស់កម្មវិធីវចនានុក្រមផ្នែកសិក្សាសិនទើបអាចបញ្ចូលទៅក្នុងវចនានុក្រមរបស់យើងបានអញ្ចឹងខ្ញុំសូមបង្ហាញអំពីរបៀបនៃការបញ្ចូលនៅក្នុង public contribution នេះយើងចុចប៊ូតុងនេះមកវានឹងបង្ហាញផ្ទាំងដូចយើងឃើញនៅលើ screen នេះគឺវាតម្រូវឲ្យយើងបញ្ចូលទៅក្នុង keyword បានន័យថាយើងមានពាក្យថ្មីដែលយើងត្រូវបញ្ចូលឧទាហរណ៍ដូចជាយើងបញ្ចូលពាក្យថា husband អញ្ចឹងប៊ូតុងបន្ទាប់ប្រអប់បន្ទាប់នេះគឺជា recaptcha recaptcha នេះគឺយើងដាក់វាឡើងដើម្បីឲ្យអ្នកបញ្ចូលទិន្នន័យហ្នឹងគឺបញ្ចូលទៅតាមរូបភាពដែលបានផ្ដល់ឲ្យករណីនេះគឺយើងដើម្បីជាសวัสดิភាពមួយដែលយើងចង់ដឹងថាអ្នកដែលបញ្ចូលនោះគឺជាមនុស្សមិនមែនជាកុំព្យូទ័រឬក៏ spam អីដែលវាធ្វើឲ្យកម្មវិធីរបស់យើងហ្នឹងមានបញ្ហាអញ្ចឹងគឺគាត់ត្រូវបញ្ចូលនៅ recaptcha ដែលយើងបង្ហាញនៅក្នុងប្រអប់ពណ៌រៀងទឹកក្រូចស្រានេះយើងវាយមក TMW1FZ នៅពេលដែលយើងបញ្ចូល recaptcha នេះហើយអញ្ចឹងប្រអប់ខាងក្រោមនេះវានឹងអនុញ្ញាតឲ្យយើងអាចបញ្ចូលបានអញ្ចឹងយើងអាចបញ្ចូលថ្នាក់ពាក្យរបស់ពាក្យយើង husband អញ្ចឹងវានៅក្នុងថ្នាក់ពាក្យជា noun ថ្នាក់ពាក្យជានាមដែលនិយមន័យរបស់វាគឺជាយើងអាចបញ្ចូលថាស្វាមីឬក៏ប្តីអញ្ចឹងយើងអាចមានឧទាហរណ៍ដើម្បីបញ្ជាក់ន័យទៅក្នុងហ្នឹងអញ្ចឹងយើងអាចឧទាហរណ៍ដូចជា he is my husband ដែលវាមានន័យថាគាត់គឺជាប្តីរបស់ខ្ញុំបាទអញ្ចឹងសម្រាប់ image URL អញ្ចឹងនៅក្នុង URL នេះគឺយើងអាចឲ្យអនុញ្ញាតឲ្យអ្នកបញ្ចូលទៅនៃនឹងស្វែងរកប្រភពរូបភាពពីដូចជា Google ឬក៏ Bing ដើម្បីយកមកដាក់បញ្ចូលនៅក្នុងនេះអញ្ចឹងនៅពេលដែល user ផ្សេងដែលគាត់ចង់ស្វែងរកពាក្យហ្នឹងគឺគាត់នឹងអាចឃើញតំណទៅកាន់រូបភាពរបស់ពាក្យ husband ហ្នឹងអញ្ចឹងខ្ញុំមិនដាក់បច្ចុប្បន្នទេប៉ុន្តែអ្នកបញ្ចូលគឺគាត់អាចបញ្ចូលបានបន្ទាប់មកគឺគាត់ចុចប៊ូតុង submit នេះដើម្បីបញ្ចូលទិន្នន័យហ្នឹងទៅកាន់ admin ដើម្បីឲ្យគាត់ review និង approve បើសិនជាពាក្យហ្នឹង admin គាត់ឃើញថាវាត្រឹមត្រូវអញ្ចឹង admin គាត់នឹង approve ចូលទៅក្នុងកម្មវិធីវចនានុក្រមរបស់ផ្នែកសិក្សាបាទអញ្ចឹងនៅពេលដែលបញ្ចូលចប់ក្នុងមួយករណីគឺវានឹងបិទនៅប្រអប់ទាំង3ខាងក្រោមនេះដូចពីទាំង4ខាងក្រោមនេះដូចកាលពីយើងបើកដំបូងដែរលុះត្រាតែ
អ្នកបញ្ចូលនឹងគាត់បញ្ចូល recapture ដែលផ្ដល់ឲ្យថ្មីនឹងចូលក្នុងប្រព័ន្ធ recapture បានទៅប្រព័ន្ធនឹងគឺគេអនុញ្ញាតឲ្យអ្នកបញ្ចូលគាត់បញ្ចូលសារថ្មីអញ្ចឹងគឺវាយើងបញ្ចូលសារដើមដូចពីមុនដែរបាទអញ្ចឹងខ្ញុំសូមបិទប៊ូតុងនេះហើយចំពោះប៊ូតុងបន្ទាប់ admin crud crud នេះបានន័យថា create read update និង delete អញ្ចឹងចំពោះប៊ូតុងនេះដែរខ្ញុំនឹងធ្វើវីដេអូថ្មីមួយដើម្បីបង្ហាញដោយសារតែវាពាក់ព័ន្ធទៅក្នុងការគ្រប់គ្រងរបស់ admin អញ្ចឹងវាអាចមានទៅលើការ review ការ approve ការ reject ទៅលើសំណើដែលបញ្ចូលទៅដោយ contributor អញ្ចឹងខ្ញុំសូមបង្ហាញនៅប៊ូតុងបន្ទាប់នេះគឺប៊ូតុងខ្មែរសុខាដែលជាតំណតទៅកាន់ website របស់ខ្មែរសុខារបស់យើងអញ្ចឹងយើងអាចចុចទៅគឺវានឹងបង្ហាញនៅក្នុង website របស់យើងនៅក្នុងកម្មវិធីនេះតែម្ដងគឺมันពិបាកឲ្យអ្នកប្រើប្រាស់គាត់ចូលទៅក្នុងកម្មវិធី Google Chrome ឬក៏ Firefox ដើម្បីsearch ទេបាទហើយនឹងប៊ូតុងចុងក្រោយគឺជាប៊ូតុងសម្រាប់ចាក់ចេញបាទយើងអាចចុចវាគឺយើងនឹងចាក់ចេញអញ្ចឹងសូមអរគុណសម្រាប់ការទស្សនានៅការធ្វើបទបង្ហាញនេះបើសិនជាលោកអ្នកមានចម្ងល់ឬក៏សំណួរអ្វីអាចធ្វើការសួរមកកាន់យើងខ្ញុំបាទ